នេះជាការចងចាំមិនអាចបំភ្លេចបានរបស់បងប្អូនខ្មែរអ៊ីស្លាមដែលទទួលរងនូវទារុណកម្មនិងទុក្ខវេទនាក្នុងសម័យខ្មែរក្រហមថ្ងៃមួយវាឲ្យធ្វើលលអិតពូមានដឹងឯងខំធ្វើលអិតហ្នឹងនេះតាមពេទ្យលហ្នឹងសម្រាប់ដុតខ្លួនឯងនៅសល់តែ2ថ្ងៃទៀតពួកពូនេះត្រូវចាប់មកញាត់ចូលលទាំងអស់ខ្មែរក្រហមហ្នឹងវាយកខ្ញុំទៅលាក់ក្នុងទឹកស្ទឹងណាមានលងទឹកចិត្តងាប់ទៅបាបមានណាពូពួកហ្នឹងចាប់យកខ្ញុំដាក់គុកដាក់ច្បាប់អូយខ្ញុំមេធនីខ្លាំងជំនន់អាពូនតើការជំនុំជម្រះក្តីអតីតមេដឹកនាំខ្មែរក្រហមអាចជាបានរបួសផ្លូវចិត្តជនរងគ្រោះពិសេសបងប្អូនខ្មែរអ៊ីស្លាមបានដែរឬទេនៅថ្ងៃប្រហ័សទី10ខែកញ្ញានេះវេលាម៉ោង6ល្ងាចកម្មវិធីជំនុំជម្រះក្តីអតីតមេដឹកនាំខ្មែរក្រហមនឹងលើកយកប្រធានបទសវនាការលើឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ប្រឆាំងជនជាតិចាមមកពិភាក្សាសូមកុំភ្លេចរង់ចាំទូរស័ព្ទចូលរួមនៅថ្ងៃប្រហ័សនេះវេលាម៉ោង6ល្ងាចជំនុំជម្រះក្តីអតីតមេដឹកនាំខ្មែរក្រហមដើម្បីយុត្តិធម៌និងការផ្សះផ្សាជាតិ